ៅអើយស៊ីអីកងកងសារិកាកៅអើយស៊ីអីកងកងស៊ីផ្លែដំបងប្រចាំគ្នាលេងសារិកាកៅអើយសារិកាកៅអើយមាត់ទាចឹងក្បាញ់ស្លាប់ស្លាមីស្វាប្លែងប្រចាំគ្នាលេងលើមេឃប្រឹងសាសារិកាកាយអើយសារិកាកាយអើយI'm not afraid to die.
ងចំជើងតែដៃឡើងវិញស្័យព្រមគ្នាក្បាលស្មាក្បាលស្មាចកងចំជើងចកងចំជើងតែដៃឡើងវិញស្័យព្រមគ្នាវិញស្័យព្រមគ្នាកាយអើយ
ាយមុនទៅសាលាសម្អាតកាយមុនទៅសាលាកុំលេងដីកុំលេងដីនាំតំផៃដល់យើងក្រុមគ្នាត្រូវតែស្អាតក្រុមវេលាតើខ្លាយជាកុំមកកុំរូតើខ្លាយជាកុំមកកុំរូស្អាតជានិនស្អាតជានិន
con tôi tôn ơi không nơi con tôi cho xăm vì cha liêng cừu đắng tha dâng công mà thứ sro lạnh khní tới vánh ta mô ơi chân cho yom a sa có rong gì ta bốc mãi bốc na tớ cái hớ con on na na niên na na niên na con tôi tôn ơi.